អនុញ្ញាតគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជារំភើបណាស់ដួងវិរៈសិទ្ធទៅដល់ផ្ទះលោកតាស៊ុនស៊ីសមុទ្រហើយក៏បានធ្វើរឿងមួយនេះទៀតមហាជនមួយចំនួនធំប្រកាសជាបានស្គាល់ច្បាស់ជាក់ជាមិនខានតារាចម្រៀងដ៏មានសម្លេងស្រទន់ដួងវិរៈសិទ្ធនោះបទរបស់ដួងវិរៈសិទ្ធភាគច្រើនគឺជាបទមនោសញ្ចេតនាពីរោះរណ្ដំខ្លាំងណាស់កាន់តែស្ដាប់កាន់តែលង់ទៅតាមសម្លេងរបស់តារារូបនេះក្នុងនោះមានដូចជាបនចិញ្ចៀនការស្មៅចែទូករោគស្នេហ៍ប្រយោគស្នេហ៍សង្ឃឹមថាអូនជួបមនុស្សល្អទឹកភ្នែកព្រានារីនិងនៅបទជាច្រើនទៀតដែលសុទ្ធតែជាបទពីរោះជាប់ចិត្តអ្នកស្ដាប់ភាគច្រើនចំណែកកាលពីថ្ងៃទី26ខែមករាឆ្នាំ2019ទើបកន្លងផុតទៅថ្មីៗនេះលោកបានធ្វើរឿងមួយឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងក្នុងខណៈពេលដែលលោកបានទៅដល់ផ្ទះរបស់អធិរាជសម្លេងមាសលោកតាស៊ុនស៊ីសមុនព្រមទាំងបានធ្វើរឿងមួយនេះទៀតសឹងតែមិនគួរឲ្យជឿលោកបានប្រាប់ឲ្យដឹងថាខ្ញុំពិតជាមានក្តីរំភើបរីករាយខ្លាំងណាស់ដែលបានជួបលោកយាយដែលជាឧត្តមភរិយារបស់អធិរាជសម្លេងមាសស៊ុនស៊ីសមុនដោយក្តីបំណងទូភ្នំពេញដីឆ្ងាយពីខេត្តស្ទឹងត្រែងតែទឹកចិត្តនិងការដឹងគុណរបស់ចៅគឺនៅតែចិត្តបង្កើយខ្ញុំបានពំនាំយកកាដូបន្តិចបន្តួចទៅតាមលទ្ធភាពចំនួនទឹកប្រាក់២លានរៀលដែលជាសន្តានចិត្តរបស់ចៅដោយក្តីស្រឡាញ់និងគោរពចំពោះលោកយាយនិងក្រុមគ្រួសារនិងជាការដឹងគុណសម្រាប់រាល់បទចម្រៀងដែលចៅបានច្រៀងហើយចៅនឹងព្យាយាមជួយលោកយាយបន្ថែមទៀតទៅថ្ងៃមុខតាមលទ្ធភាពដែលចៅមានហើយចៅនឹងប្រឹងប្រែងនិពន្ធនិងថែរក្សាចម្រៀងបែបខ្មែរយើងឲ្យបានល្អនិងដើម្បីបន្សល់ទុកសម្រាប់កូនខ្មែរជំនាន់ក្រោយៗទៀតសូមអរគុណរូបភាពកាលពីថ្ងៃទី26ខែមករាឆ្នាំ2019ដួងវិរៈសិនចាពិតជាល្អប្រពៃមែនទែនតារាចម្រៀងជំនាន់ក្រោយលោកដួងវិរៈសិនបានជូនជាថវិកាដល់ឧត្តមភរិយារបស់លោកតាស៊ុនស៊ីសមុននៅទឹកប្រាក់ចំនួន2លានរៀលនេះគាត់បានសរសេររៀបរាប់ថាគ្រាន់តែជាទឹកប្រាក់ក៏ដូចជាសន្តានចិត្តបន្តិចបន្តួចដើម្បីជូនដល់លោកយាយហើយតាមអត្ថន័យនៅក្នុងសារដែលលោកបានផុសគឺលោកបានធ្វើដំណើរចេញពីភ្នំពេញទៅកាន់ខេត្តស្ទឹងត្រែងដើម្បីទៅជួបជាមួយនឹងលោកយាយផ្ទាល់នេះគឺជាទឹកចិត្តដ៏ល្អប្រពៃកម្រនឹងរកបានណាស់ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា